ជំរាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានVOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សម្រាប់ថ្ងៃពុធទី1ខែកុម្ភៈឆ្នាំ2017នេះរួមមានអង្គការអន្តរជាតិថាសេរីភាពនយោបាយនិងពលរដ្ឋនៅកម្ពុជាស្ថិតក្នុងស្ថានភាពអាក្រក់ទូរគមនាគមន៍កម្ពុជារងការចោទថាមានអំពើពុករលួយគ្មានដំណោះស្រាយ រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់យើងខ្ញុំសូមជូនព័ត៌មានពិស្ដាអង្គការអន្តរជាតិដែលសិក្សាពីសេរីភាពនៃសិទ្ធិនយោបាយនិងសិទ្ធិពលរដ្ឋនៅលើពិភពលោក Freedom House បានបង្ហាញរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនថាកម្ពុជាជាប្រទេសមួយក្នុងចំណោមប្រទេសផ្សេងទៀតដែលមានស្ថានភាពអាក្រក់លើផ្នែកសេរីភាពនៃការធ្វើនយោបាយនិងសេរីភាពរស់នៅរបស់ប្រជាពលរដ្ឋរបាយការណ៍ដែលចេញផ្សាយនៅថ្ងៃទី 31 ខែមករាក្រោមចំណងជើងថាសេរីភាពពិភពលោកឆ្នាំ 2017 បានសិក្សាលើប្រទេសចំនួន 195 លើពិភពលោកក្នុងការសិក្សានេះគេបានផ្ដល់ពិន្ទុលេខ 1 មានសេរីភាពល្អបំផុត នឹងលេខ7មិនមានសេរីភាពសម្រាប់សិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយអង្គការនេះផ្ដល់ពិន្ទុឲ្យកម្ពុជាលើសេរីភាពនយោបាយ6ពិន្ទុនិងសេរីភាពពលរដ្ឋ5ពិន្ទុជាចំណាត់ថ្នាក់មិនមានសេរីភាពចំណាយពិន្ទុរួមសម្រាប់ប្រទេសទាំងអស់គឺគិតពីលេខ 0 អាក្រក់បំផុតនិង100ល្អបំផុតសម្រាប់កម្ពុជាទទួលបានលេខ31ក្នុងចំណោមក្នុងចំណាត់ថ្នាក់មិនល្អ នៅក្នុងតំបន់អាស៊ានកម្ពុជាល្អជាងឡាវវៀតណាមនិងប្រទេសប្រ៊ុយណេនិងអន់ជាងថៃមីយ៉ាន់ម៉ាឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីននិងសិង្ហបុរីលោកនាយនាងអគ្គនាយកថ្មីនៃទូរគមនាគមន៍កម្ពុជារងការចោទប្រកាន់ថាកំពុងអោបក្រសោបពពួកខ្លួនអោយប្រព្រឹត្តអំពើពុករលួយធ្វើឲ្យបុគ្គលិកនៃស្ថាប័នមួយនេះមួយចំនួនបង្ហាញការមិនពេញចិត្តតាមរយៈលិខិតមួយមួយច្បាប់ដែលបានផ្ញើមកវីឌីកាលពីសិនមិញ ទោះជាយ៉ាងណាអនុរដ្ឋលេខាធិការនៃក្រសួងព្រៃសណីនិងទូរគមនាគមន៍ថាលោកនឹងចាត់ឲ្យក្រុមការងារចុះទៅត្រួតពិនិត្យបន្ទាប់ពីទទួលបានព័ត៌មាននេះរាយការណ៍បន្តដោយហ៊ុនសេរីវត្តទូរគមនាគមន៍កម្ពុជារងការចោទប្រកាន់ថាអំពើពុករលួយនៅស្ថាប័ននេះនៅតែបន្តកើតមានដដែលៗដោយគ្មានដំណោះស្រាយ ក្នុងលិខិតដែលអះអាងថាពួកគេជាបុគ្គលិកនៃទូរគមនាគមន៍កម្ពុជាបានផ្ញើមកកាន់ VOD នៅរសៀលថ្ងៃអង្គារម្សិលមិញឲ្យដឹងថាអំពើពុករលួយនៅទូរគមនាគមន៍កម្ពុជាគឺតាំងពីឆ្នាំ 2006 ដែលមានការផ្លាស់ប្តូរអគ្គនាយកចំនួន 6 រូបរួចមកហើយដែលសុទ្ធតែពាក់ព័ន្ធទៅនឹងអំពើពុករលួយទាំងអស់លិខិតបន្តថាអគ្គនាយកនាពេលបច្ចុប្បន្ននេះគឺលោកសនវីក៏កំពុងតែអោបប្រសោបពពួកខ្លួនឲ្យប្រព្រឹត្តអំពើពុករលួយដូចគ្នានិងបង្កចលាចលនៅក្នុងទូរគមនាគមន៍ឲ្យច្របូកច្របល់គ្មានកំណែទម្រង់ច្បាស់លាស់ លិខិតដដែលបន្តថាដោយសារតែបញ្ហាទាំងនេះហើយបានធ្វើឲ្យបុគ្គលិកមួយចំនួនដែលមានប្រាក់ខែតិចសុខចិត្តដាច់ក្របខណ្ឌពីមន្ត្រីរាជការរដ្ឋហើយចំពោះអ្នកដែលប្រព្រឹត្តអំពើពុករលួយគឺនៅតែហ៊ានប្រព្រឹត្តអំពើនេះបន្តទៀតដែលធ្វើឲ្យទូរគមនាគមន៍ខាតបង់ប្រាក់ចំណូលជារៀងរាល់ឆ្នាំ VOD មិនអាចតកតងអគ្គនាយកនៃទូរគមនាគមន៍កម្ពុជាលោកសនវីដើម្បីសុំការបកស្រាយពីការចោទប្រកាន់នេះបាននោះទេចំណែកឯអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងប្រៃសណីនិងទូរគមនាគមន៍លោកខឿនមករាមានប្រសាសន៍ថាលោកមិនទាន់ដឹងពីបញ្ហានេះទេតែលោកថាបន្ទាប់ពីទទួលបានព័ត៌មាននេះលោកនឹងឲ្យក្រុមការងារចុះពិនិត្យមើលពីភាពមិនប្រក្រតីទាំងនេះដើម្បីអាចផ្ដល់ព័ត៌មានជូនបាននៅពេលក្រោយលោកបន្តថាសម្រាប់ករណីពីមុនដែលពាក់ព័ន្ធ
ក៏មានរឿងផ្សេងៗដែលដាក់ចូលក្នុងការពិនិត្យសង្កេតតែមានក្នុងបៃសមត្ថកិច្ចឬក្នុងក្រោយទៀតនឹងមានលូទេយកខ្ញុំអត់បានដឹងដែរក្នុងហ្នឹងណាតែគាត់តែខ្ញុំដឹងដែររឿងក្នុងក្រោយគេវានៅក្នុងសមត្ថកិច្ចរបស់ ACU អញ្ចឹងណាអញ្ចឹងក៏យើងអាចទៅកាបកផ្សេងៗដែរទៅប្រកាសនេះហ្នឹងវាក្នុងសមត្ថកិច្ចរបស់គាត់ក៏ចាប់ការងារហ្នឹងវាសំណុំរឿងចាស់ដែលតាក់ទងទៅនឹងអំពើពុករលួយដែលត្រូវបានលើកឡើងនៅក្នុ
គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានចេញសេចក្តីថ្លែងការណ៍ថាកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2016កระทรวงប្រៃសណីយ៍បានសម្រេចដកលោកឡាយម៉ារីវ៉ូដែលមានតំណែងជាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃទូរគមនាគមន៍កម្ពុជាហើយដាក់ជំនួសដល់លោកសនវីដែលកាលពីមុនមានតួនាទីជាអគ្គនាយករងនៃទូរគមនាគមន៍កម្ពុជា ក្រសួងបញ្ជាក់ថានេះជាការកែសម្រួលរចនាសម្ពន្ធដឹកនាំរបស់អង្គភាពក្រោយពីបានរកឃើញថាមានការកឹបកេងលុយជាង20ម៉ឺនដុល្លារនិងការបំពេញការងារមានភាពខ្វះខាតធ្ងន់ធ្ងរហើយសំណុំរឿងនេះក្រុមការងារអធិការដ្ឋានរបស់ក្រសួងប្រៃសណីយ៍និងក្រុមការងារអង្គភាពប្រឆាំងអំពើពុករលួយបន្តស៊ើបអង្កេតករណីនេះដែលរហូតមកទល់នឹងពេលនេះគឺមិនទាន់មានចម្លើយនៅឡើយទេខ្ញុំហ៊ុនសេរីវត្តVOD ភ្នំពេញ ต่อไปโลกหุ่นแสนประเมินรับออตรอบสมบัติระบบเมดักน้อมคณะปะประช่างได้กำปงไต่เพย์ปีกาแจ้งชนะในเปรคังหมกในปัญหาเมาคราวปีกาคลายระบบโลกนิยรอนมันเตรียมแสนเมดักน้อมคณะปะสังครูเชี่ยวโลกซ้อมรังสีได้กำปงในกลายประเทศบานเซเลอร์เฟซบุ๊กระบบโลกท้าการกลุ่มเรียนกลุ่มให้ต่างนี้บางแห่งปีเพียบสลอมสลาวระบบโลกหุ่นแสนในเปรดาการบอชนาทคมสังกัดขนงคายมิโทนาชนะปีปอนด์ปรัมปีหนึ่งการบอชนาทรอสเพียขนงคายกักกันนาชนะปีปอนด์ปรัมใบการไต่เชียนโจลหมกจิตโลกซ
ជានិមិត្តរូបនៃការតស៊ូប្រឆាំងអំណាចផ្ដាច់ការនិងអំពើពុករលួយរបស់គាត់នឹងក្រុមគ្រួសារគាត់បើតាមលោកសំរងស៊ីការគម្រាមកំហែងរបស់លោកហ៊ុនសែននេះមិនមានប្រសិទ្ធភាពទេហើយនឹងនាំមកនៅបរាជ័យកាន់តែឆាប់ឡើងចំពោះគណៈបកកណ្ដាលអំណាចសព្វថ្ងៃដែលកំពុងតែជ្រួលច្របល់ពីការចាញ់ឆ្នោតខាងមុខការពីម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានពន្យល់ថានឹងរឹបអូសទ្រព្យសម្បត្តិរបស់មេដឹកនាំគណៈបកប្រឆាំងរួ
ភាពយន្តភក្តីស្នេហ៍ឆ្លងភពឡើងវិញបន្ទាប់ពីត្រូវបានផ្អាកមិនឲ្យផ្សាយតាមកញ្ចក់ទូរទស្សន៍ PNN ប៉ុន្តែសំណើនេះត្រូវបានក្រសួងវប្បធម៌បដិសេធសេចក្តីប្រកាសរបស់ក្រសួងព័ត៌មានចុះផ្សាយនៅថ្ងៃទី 5 ខែសំរួលចំណងជើងភាពយន្តភក្តីស្នេហ៍ឆ្លងភពដោយថាដើម្បីឲ្យមានលក្ខណៈសមស្របតាមបែបភាពយន្តវិទ្យាសាស្ត្រស្រមៃ กระทรวงปรมิตรก็บ้านนายน้อมเอาสถานีตุรตัวเพียงอันบันทายเคลียร์ในจอบจำนองเชิงเพียบยุนเพียนิธาแพร่ไรสนายชลองพบคือจีกซ้ายเพียบยุนวิทยาศาสตร์สมัยสมัยดาวซ้ายในเปลบายชาดำบงหนังเปย์จอบชดในมวยในมวยพร้อมแต่งเมียนอ่ะซอรุดเลยไอ้กรองตุรตัวดำไม่เอาไอ้ก็เอาไอ้มหาชนพรจะล้อมจีมวยหนังเรื่องตุ่มเตี้ยวโบราณ กระทรวงปรมินก็มาตัวเอากระทรวงวัฒนธรรมจัดสลับป้าอนุญาตเอาจากเหมือนจังเพียบยนต์เรื่องแพร่ในสมัยฉลองพบลางวิ่งโดยท่าดำใบกอมโตรนึงเลือกแต่จัดดอนมาจากสถานีตุรตัวได้ขัดข้องผลัดเพียบยนต์สำหรับจับสายเลยจากตุรตัวตามอนุสาหรบโลกคนแสนในยุโรปมันไตรกัมพูชีเปรียบปอนกะในนี้เนี่ยใส่ลูกใส่เพืองสักนะรอดมันไตรกระทรวงวัฒนธรรมจัด ประปอนกะในนี้เนี่ยใส่ลูกใส่เพืองสักนะรอดมันไตรกระทรวงวัฒนธรรมจัดสลับปะปราบยาดีในกราวิกประชุมมวยในซาจะถมกในปนิธากระทรวงวัฒนธรรมมันบ้านพิจารณาเอาจับสายเพียบยนต์แพร่ในสมัยฉลองพบลางเวงเต้ได้ลูกใส่ทาเรื่องนี้บ้านรุมโลกมเปลี่ยนสัตว์ระบอบเนี่ยนิปุ่นหนึ่งบ้านกำไลเรื่องตุ่มเตียวจ้าเขาปีกาปัดได้เอาตุ้มหนึ่งเตียวเมียนจีวัตรรู้หลังเวงลูกนี้ปนเมียนจีนเป็นที่จับตายปนไหน โซเชียลดอมชมิกจูนปอนมินออนตราจีดลงในนิงสตาร์จิตีมิตรัยสำหรับปอร์มินออนตราจีดในไงนี้เจนเดบงนี้ยืนตามด้านสถานการณ์สันติสุขในขนงประเทศมาเลเซียองกับพีประโยชน์ประชังหนึ่งเพรเบกัมระบบปุริมาเลเซียบานจับคลุนมนุษย์ใบเนี้ยในซองไซท้าเมียนตุ่มเนี้ยตุ่มน้องหนึ่งกรมรอดอิสลามในขนงนู้เมียนเตียงมันตรัยสันติสุขมาเนี้ยระบบกรมฮุนอากาศจอมาเลเซียผ่องได้นี้ดาวยงตามการจบไซระบบซาร์ปอร์มินชานอลนิวเอเซีย ซาร์ปอร์มินสังหะบริมินิบานดอสรองสมได้มนตรีปุริมาเลเซียดัลบานิเยธากระจับคลุนจนสงสัยแต่งใบเนื้อนุทวลังในจันลองไงตีมาพีปรมปีดอลไงตีมาพีปรมบุญไข่แม่กระในขนงกาบงกราบในรถปาหังนังตีกรงกุลาลำปูปุริบัญเจธามนตรีสันติสกรมฮอนอากาศจอมาเลเซียตรีบานกิจับคลุนในตีกรงกุนตันขนงรถปาหัง ปุริหนีเยธามนตรีสันติสกนุกิจีจนเจียดอโดนิซีแดลกันกับบันสนะในอัจฉริยะระบบมาเลเซีย
ពលិសអះអាងថាបុរសរូបនោះមានទំនាក់ទំនងនិងសមាជិកក្រុមរដ្ឋអ៊ីស្លាមម៉ាឡេស៊ីនៅក្នុងប្រទេសស៊ីរីនិងមានគម្រោងចូលរួមក្រុមភេរវកម្មជាមួយប្រពន្ធរបស់គេអ្នកនាំពាក្យក្រុមហ៊ុនអាកាសចរម៉ាឡេស៊ីបានបញ្ជាក់ថាមន្ត្រីសន្តិសុខម្នាក់របស់ខ្លួនត្រូវបានប៉ូលីសឃុំខ្លួនសម្រាប់ការស៊ើបអង្កេតបន្ត បានលោកអ្នកនាងស្ដាប់ជាទីមេត្រីងាកទៅតាមដានស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសហ្វីលីពីននៅវិញអង្គការលើកលែងទោសអន្តរជាតិបាននិយាយនៅថ្ងៃនេះថាប៉ូលីសហ្វីលីពីនប្រហែលជាបានប្រព្រឹត្តបទឧក្រិដ្ឋប្រឆាំងមនុស្សជាតិតាមរយៈការសម្លាប់ជនល្មើសរាប់ពាន់នាក់ដែលជាប់ពាក់ព័ន្ធនឹងគ្រឿងញៀនឬក៏បងប្រាក់ទៅដល់អ្នកដទៃឲ្យសម្លាប់មនុស្សដែលជាផ្នែកមួយនៃសង្គ្រាមប្រឆាំងគ្រឿងញៀនរបស់ប្រធានា
ប្រទេសកម្ពុជាបានផ្សាយបន្តថាក្រោយពីការស៊ើបអង្កេតស៊ីជម្រៅទៅលើបញ្ហាសង្គ្រាមគ្រឿងញៀនរួចមកអង្គការអន្តរជាតិមួយនេះបានគូបញ្ជាក់ថាប៉ូលីសហ្វីលីពីនបានប្រព្រឹត្តបទល្មើសយ៉ាងធំធេងក្រៅពីសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការ ទីប្រឹក្សាជាន់ខ្ពស់នៃអង្គការលើកលែងទោសអន្តរជាតិលោករ៉ាវយ៉ាអារ៉ាកិកបានប្រាប់ទីភ្នាក់ងារព័ត៌មានAFP ថាដោយធ្វើតាមបញ្ជាពីថ្នាក់លើប៉ូលីសនិងឃាតករកំបាំងមុខបានកំណត់គោលដៅទៅលើជនសង្ស័យគ្រឿងញៀននៅតាមតំបន់ដាច់ស្រយាលលោកបន្ថែមថាការស៊ើបអង្កេតរបស់អង្គការលោកបានបង្ហាញថា រលកនៃការសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការបានកើតឡើងយ៉ាងទូលំទូលាយមានលក្ខណៈជាប្រព័ន្ធនិងដោយប្រុងប្រយ័ត្នដែលអាចស្មើនឹងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិប្រធានាធិបតីឌូទេតេបានឈ្នះការបោះឆ្នោតកាលពីឆ្នាំមុនបន្ទាប់ពីសន្យាកម្ចាត់គ្រឿងញៀនចេញពីសង្គមតាមរយៈការសម្លាប់មនុស្សដល់ទៅ 10,000 នាក់នៅក្នុងរយៈពេល6ខែដំបូងបេឡូនេនីងស្ដាប់ជាទីមេត្រីជុំវិញករណីបាត់ខ្លួនមហាសិទ្ធិជនអេណូវិញមហាសិទ្ធិដើមកំណត់ជនដែលបានបាត់ខ្លួននោះត្រូវបានប្រព័ន្ធផ្សព្វផ្សាយរត់ជនដកស្រង់សម្ដីចុះផ្សាយថាលោកមន្ត្រីបានទីភ្នាក់ងារជនដីគោកចាប់ខ្លួនពីទីក្រុងហុងកុងដោយដែលកាសែតមួយចំនួនចុះផ្សាយនៅឡើយប៉ុន្តែលោកកំពុងសម្រាប់ជាបាត់ជំងឺនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រ រយទ័របានផ្សាយបន្តថាទីកន្លែងរស់នៅរបស់លោកសៀវជៀនហួរនាពេលនេះកំពុងស្ថិតក្នុងភាពអាត់កំបាំងមហាសិទ្ធិជនរូបនេះត្រូវបានគេប្រទះឃើញចុងក្រោយនៅទីក្រុងហុងកុងកាលពីថ្ងៃសុក្រសប្តាហ៍មុននៅពេលសារព័ត៌មានជិននៅឯក្រៅប្រទេសមួយចំនួនបានរាយការណ៍ថាទីភ្នាក់ងារសម្ងាត់ជិនបានចាប់ខ្លួនលោកទីសន្តិការទំនើបមួយនៅទីក្រុងហុងកុង เว็บไซต์ปอร์มิเอนชาวเกาเซียวซีบานดอกสรองสมได้กรมหุ่นทูมอโรกรุ๊ปรบลูกเซียวได้บานในเยธาโมฮาสเทย์จันรุกนี้มันตรีบานกีจับคล้วนนางนอมติดจันได้กุกนูเลยปนท้ายบานเป็นเจธาลูกเซียวกำปุงสมรับเชียบาจึงงื้อในไอ้ใกล้ประเทศตัวเชียยังนะรอยเตอร์บานไซท้าคล้วนมันอาจไฟโรกาเป็นเจอไอ้บานตรมเตอร์อมปีตีกันไล่รบลูกเซียวกำปุงสนะเนื้อหรือก็กันไล่ได้ลบกำปุงสมรับเชียบาจึงงื้อนูเลย สกรีประกาศปรมินรบกรมหุ่นทูมอโรกรุ๊ปบานบัญเชียท้าลูกเสียวดาวสเตตขนงวีไซสุบชนามนุกคือเชียปรวัตกาณาดารุ่นในติกรงฮ่องกงพร้อมเตียงกันกับลิขิตฉลองแดนกาตูผ่องได้เนี่ยนอมเปียกระซูงกาบรติกาณาดาบานในเยธากาณาดาบานดังปีดำเนินบัตรคล้วนมหาสไทยรุกนิเฮยเฮยกรมมนตรีกงสลกำปองตายเตะตงจมวยอัญญาโทดำใบประมูลปรมินบันเทมนึงดอลจุ่มนุย ចំណែកប៉ូលីសទីក្រុងហុងកុងបានឆ្លើយតបទៅនឹងរយទ័រថាពាក្យបណ្ដឹងស្ដីពីការបាត់ខ្លួនមហាសិទ្ធិរូបនេះត្រូវបានគេដាក់កាលពីថ្ងៃទី23ខែមករាកន្លងមកនេះហើយអាជ្ញាធរក្រុងហុងកុងបានបើកការស៊ើបអង្កេតទៅលើបញ្ហានេះដោយបានព្យាយាមស្វែងរកទីកន្លែងពិតប្រាកដរបស់លោកសៀវនៅចិនដីគោកលោកសៀវដែលជាម្ចាស់ក្រុមហ៊ុនTomorrow Holding គឺជាមហាសិទ្ធិលំដាប់ទី32នៅក្នុងប្រទេសចិននិងមានទ្រព្យសម្បត្តិជិត6000លានដុល្លារ លោកអ្នកអាចស្ដាប់ឬអានព័ត៌មានVODឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com លោកនាងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានថ្ងៃត្រង់ VOD ថ្ងៃនេះបានចប់តែប៉ុណ្ណេះ សូមលោកនាងរងចាំស្ដាប់កម្មវិធីព័ត៌មាននេះនៅពេលល្ងាចម៉ោង6ម្ដងទៀតហើយនឹងព័ត៌មានខ្លីរៀងរាល់ម៉ោងខ្ញុំបាទហួតវុធីលោកហ៊ីឆាយអ្នកបញ្ជាសិនសាយនិងសហការីទាំងអស់សូមអរគុណសូមជម្រាបលា